បាទអរលោកលោកស្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិរបស់យើងគឺយើងក្រឡេកទៅមើលប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេមួយនៅអាស៊ីអាគ្នេយ៍យើងនេះបានកំណត់នៅទិសដៅរបស់ខ្លួនក្នុងការប្រើប្រាស់ម៉ូតូអគ្គិសនីឲ្យបានរហូតដល់50លានគ្រឿងត្រឹមឆ្នាំ2030ក្នុងការរួមចំណែកកាត់បន្ថយនៅការសាយភាយនៅអូស្មန်កាបោនជាពិសេសសម្ដៅធ្វើយ៉ាងណាសម្រាប់ឲ្យបាននៅគោលដៅអសង្គ្រឹតកាបោនរបស់ខ្លួនបាទបើយោងទៅតាមការសិក្សាថ្មីមួយដែលចេញផ្សាយដោយធនាគារអភិវឌ្ឍអាស៊ីឬយើងហៅកាត់ថា ADB ដែលចេញផ្សាយនៅព្រឹកនេះបានបង្ហាញឃើញថាប្រទេសឥណ្ឌូនេស៊ីនៅពេលនេះដោយសារតែការប្រើប្រាស់នៅយានយន្តកំពុងតែមានការកើនឡើងធ្វើឲ្យប៉ះពាល់ទៅដល់ការសាយភាយនៅអូស្មန်កាបោនប៉ះពាល់ទៅដល់នៅការប្រែប្រួលអាកាសធាតុជាដើមហើយដូច្នេះហើយទាមទារឲ្យរដ្ឋាភិបាលនៃប្រទេសដែលមានប្រជាជនធំជាងគេមួយនៅអាស៊ីអាគ្នេយ៍នេះត្រូវយកចិត្តទុកដាក់ខ្ពស់នៅការចាប់យកនៅការប្រើប្រាស់ម៉ូតូឬក៏យានយន្តអគ្គិសនីមកវិញក្នុងការកាត់បន្ថយនៅការប្រើប្រាស់រថយន្តធម្មតាជាមួយគ្នានេះដែរយើងឃើញថាបច្ចុប្បន្ននេះរដ្ឋាភិបាលឥណ្ឌូនេស៊ីក៏បានកំណត់នៅទិសដៅក្នុងការប្រើប្រាស់ម៉ូតូអគ្គិសនីធ្វើម៉េចត្រឹមឆ្នាំ2025ឲ្យបាន2លានគ្រឿងជាមួយគ្នានេះដែរធនាគារអាវ៉ាអាស៊ីក៏បានគិតផងដែរថាពាក់ព័ន្ធទៅនឹងមហិច្ឆតាដ៏ធំរបស់រដ្ឋាភិបាលឥណ្ឌូនេស៊ីគឺទាមទារឲ្យមាននៅការចំណាយមួយដ៏ខ្ពស់ផងដែរដែលការចំណាយនោះទាមទារឲ្យឥណ្ឌូនេស៊ីត្រូវមានប្រាក់រហូតដល់1,000,000,000ដុល្លារក្នុងការសម្រេចបានគោលដៅរបស់ខ្លួនឲ្យបាននៃការប្រើប្រាស់រថយន្តឬក៏ម៉ូតូអគ្គិសនីត្រឹមឆ្នាំ2025ខាងមុខនេះពាក់ព័ន្ធទៅនឹងការជំរុញនៅគោលនយោបាយនៃការប្រើប្រាស់រថយន្តអគ្គិសនីនេះផងដែររដ្ឋាភិបាលកម្ពុជាយើងកាលពីខែកក្កដាកន្លងទៅនេះក៏បានដាក់ចេញនៅគោលនយោបាយរថយន្តអគ្គិសនីផងដែរសម្ដៅធ្វើយ៉ាងណាឲ្យមានការប្រើប្រាស់នៅរថយន្តអគ្គិសនីដែលមានប្រមាណរហូតដល់770,000គ្រឿងឯណោះត្រឹមឆ្នាំ2030ដូចគ្នាបាទបើយើងទៅមើលរបាយការណ៍ពាក់ព័ន្ធទៅនឹងការប្រើប្រាស់នៅរថយន្តអគ្គិសនីគិតត្រឹមខែមិថុនាប្រទេសកម្ពុជាយើងមានរថយន្តដែលបានចុះបញ្ជីរហូតដល់ជិត 3,000 គ្រឿងដែលក្នុងនោះយើងឃើញថាជាង 1,600 គ្រឿងគឺជារថយន្តហើយតុកតុកមានរហូតដល់ជាង400គ្រឿងហើយនិងម៉ូតូមានទៅដល់ជាង900គ្រឿងបាទអរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today របស់យើងបានឈានមកដល់ទីបញ្ចប់អរលោកលោកស្រីក៏អាចធ្វើការតាមដានទស្សនាក៏ដូចជាអាននៅព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិនៅលើ website របស់កម្ពុជាថ្មីមានជាច្រើនទៀតផងដែរនៅពេលនេះខ្ញុំបាទ Maikun Makara សូមអរគុណសូមគោរពលា